ធម្មានដ៏គួរឲ្យចាប់អារម្មណ៍បំផុតតកតងនឹងប្រវត្តិសាស្ត្រនិងបូរាណវិទ្យាដំណាច់ឆ្នាំនេះគឺ Golden Boy បដិមាប្រៀបាតនៃរ៉ូម៉ង់ទី6រូបសម្ណាក់សម្រិតបັດមាសសិល្បៈខ្មែរបាភិមៃតម្លាយប៉ាន់ស្មានប្រមាណ30លៀនដុល្លារសារដ្ឋអាមេរិកដែលសារៈមន្ទីរនៃសារដ្ឋអាមេរិកទៅតែប្រកុលត្រឡប់ទៅឲ្យប្រទេសថៃវិញ រូបសំណាកប្របាតចិត្តរ៉ូម៉ង់ទី6ឬហៅថា Golden Boy ដែលជារូបសំណាកសមរិទ្ធបັດមាសគឺជាវត្ថុបុរាណយ៉ាងសំខាន់មួយក្នុងចំណោមពីរដែលប្រទេសថៃទទួលបានត្រឡប់មកវិញពីសារមន្ទីរសិល្បៈ Metropolitan នៃសរដ្ឋអាមេរិកកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2023នេះហើយនេះគឺជាព័ត៌មានដ៏ល្អបំផុតដែល គួរឲ្យកូនខ្មែរទាំងអស់ងាកមកចាប់អារម្មណ៍នៅក្នុងខណៈពេលដែលសរដ្ឋមន្ត្រីសិល្បៈមេត្រូប៉ូលីតានបូរីញូយ៉កសារ៉ាត់អាមេរិកបានសម្រេចຈັດបញ្ជូនប្រឡប់មកវិញមកកាន់ប្រទេសកម្ពុជានៅវត្ថុបុរាណខ្មែរចំនួន14សរដ្ឋមន្ត្រីនេះក៏នឹងប្រគល់ផងដែរទៅដល់ប្រទេសថៃនៅស្នាដៃសិល្បៈខ្មែរដ៏មានសារៈសំខាន់ពីរធំធំទីមួយគឺរូបបដិមាសម្្រិតបាត់មាសដ៏ល្បីល្បាញដែលគេស្គាល់ថា Golden Boy និងមួយទៀតគឺរូបបដិមា សម្បត្តិស្រ្តីក្នុងថ្នាក់ខ្ពងខ្ពស់លើកដៃប្រណំទูลខាងលើក្បាលដែលមានកំពស់49សង់ទីម៉ែត្រ ដោយសារតែរូបបដិមា Golden Boy នេះមានកេរ្តិ៍ឈ្មោះល្បីខ្លាំងហើយបើសិនជាលក់ក្នុងតម្លៃទីផ្សារដឹងថ្លៃនាពេលបច្ចុប្បន្នគឺតម្លៃប្រមាណជាង30លានដុល្លារសារដ្ឋអាមេរិកហើយខាងថៃអះអាងថាជារូបសំណាក់តំណាងឲ្យប្របាជ្ញីរ៉ូម៉ង់ទី6នេះខ្ញុំសូមចែករំលែកនាអត្ថបទមួយរបស់ថៃដែលបានចុះផ្សាយក្នុងទស្សនាវដ្ដីសិល្បៈបាភៈថៃដែលបកប្រែក្រៅផ្លូវការដោយលោកម៉ៅវុទ្ធា Golden Boy ប៉ដិមាប្របាទចៃរ៉ូម៉ាន់ទី6គឺជារូបសំណាកសម្្រិតសិល្បៈខ្មែរបែបភីម៉ៃដែលថៃទើបតែបានមកពីសារ៉ាត់អាមេរិកសរសេរដោយក្រុមបណ្ណាធិការសិល្បៈវប្បធម៌ចុះផ្សាយនៅថ្ងៃអាទិត្យទី17ខែធ្នូឆ្នាំ2023លោកបណ្ឌិតធនុងស័ក្តិហានវង្សបរាណវិទូអိုက်ក្រិចពោណនីរូបប៉ដិមាប្របាទចៃរ៉ូម៉ាន់ទី6គឺជារូបបែបសិល្បៈ ខ្មែររាជសម្បត្តិបែបភិម័យគរសករាជ1080ដល់1107រុកឃើញនៅប្រាសាទបានយ៉ាងឃុំតាចងស្រុកលះហានសាយខេត្តបូរីរមដែលថៃអានថាបូរីរ៉ាំអ្នកស្រុកបានជីកឃើញតាំងពីឆ្នាំ1975ឲ្យបានលូឲ្យឈ្មោះក្នុងតម្លៃ1លានបាតឲ្យត្រូវបានលួចនាំចេញទៅក្រៅប្រទេសដោយក្រុមហ៊ុនដេញថ្លៃដែលមានឈ្មោះថា Sping and San ឲ្យក្រោយមកត្រូវបានដាក់បង្ហាញនៅក្នុងសារមន្ទីរ Meet នៅ នៅញូវយ៉កដល់សប្តាហ៍ថ្ងៃនេះហេតុអ្វីបានជាគេហៅថាសិល្បៈខ្មែរបាភិមៃលោកបណ្ឌិតធនងស័ក្តិបានផ្ដល់ចម្លើយថាបើសិនទីយើងកំណត់ហៅរូបសិល្បៈខ្មែរណាមួយអ្នកប្រាជ្ញបារាំងគេតែងតែហៅតែតាមសិល្បៈរាជនាបតខ្មែររបស់ប្រាសាទសំខាន់ៗឬប្រាសាទប្រចាំរាជកាលនោះឧទាហរណ៍ដូចជាប្រាសាទបាពួនក៏សាងឡើងដោយព្រះបាទសូរ្យៈវរមន្តី1ឬសកលាច1017ដល់ឬសកលាច1080 គេហៅសិលពគរចនាប័តបែបបាពួនហើយនៅប្រទេសថៃមានប្រាសាទនានាដូចជាប្រាសាទកំផែងໃຫຍ່ប្រាសាទភ្នំវ៉ាន់ប្រាសាទស្តុកកក់ធំជាដើមប្រាសាទអង្គរវត្តជាប្រាសាទប្រចាំរាជកាលរបស់ព្រះបាទសូរិយោវរ្ម័នទី2ដែលត្រូវជាចៅរបស់ព្រះបាទចៃវរ្ម័នទី6ហៅសិលពគរចនាប័តបែបអង្គរវត្តគរឹសសកល1112ដល់គរឹសសកល1145ហើយនៅប្រទេសថៃមានប្រាសាទនានាដូចជាប្រាសាទភ្នំរុងប្រាសាទ សិគិរៈភូមិជាដើមប្រាសាទ បាយ័នជាប្រាសាទប្រចាំរាជការរបស់ព្រះបាទជ័យរ៉ូម៉ង់ទី7ត្រូវជាចៅទួតរបស់ព្រះបាទជ័យរ៉ូម៉ង់ទី6ហៅសិល្បៈរចនាបတ်បាយ័នគ្រឹះសក្រាច1180ដល់1220ហើយនៅប្រទេសថៃមានប្រាសាទនានាដូចជាប្រាសាទមើលតូចអាស្រមមហាអិស័យនៅប្រាសាទភិមៃជាដើមចំពោះប្រាសាទសិលាភិមៃដែលស្ថិតនៅក្នុងស្រុកភិមៃនេះគឺជាប្រាសាទប្រចាំរាជការរបស់ព្រះបាទជ័យរ៉ូម៉ង់ទី6ឬអាចហៅថាជាសិល្បៈ ដ ᱟ ំអង្គរហើយគួរតែបដូរមកហើយឈ្មោះថ្មីតាមឈ្មោះរបស់ប្រាសាទគឺរចនាប័ទ្មសិល្បៈខ្មែរបែបភីម៉ាយឬសក្ការៈ1080ដល់1107ពីព្រោះថារចនាប័ទ្ម បែបសិល្បៈភីម៉ៃនេះគឺមានលក្ខណៈពិសេសផ្ទាល់ខ្លួនដោយមានការវិវត្តមកពីរចនាប័ទ្មបាពួននិងចេះអត្តពលទៅលើរចនាប័ទ្មសិល្បៈបែបអង្គវត្តហើយមានលក្ខណៈខុសប្លែកពីរចនាប័ទ្មបាពួននិងអង្គវត្តយ៉ាងច្បាស់លាស់ចម្ពោះប្រាសាទដែលជារចនាប័ទ្មសិល្បៈបែបភីម៉ៃនៅក្នុងស្រុកខ្មែរមានប្រាសាទពងទឹកជាដើមបដិមា Golden Boy មានការវិវត្តទៅលើសម្ពុតឃ្លីដែលមានជាយខាងមុខដោយជាយយុទ្ធការរៀងកតុយត្រីហើយសម្ពុតឃ្លីនេះកោងផ្នែកខាងលើបង្ហាញឲ្យមើលឃើញច្បាស់មាន តែក្រវ៉ាត់រឹតប៉ុន្តែអត់មានជាយខ្សែតភ្ជាប់ចុងជាមួយនឹងយុទ្ធការមកលើក្បាលសម្ពុតខាងលើផ្នែកខ្សែក្រវ៉ាត់ទេដែលតម្រុងបែបនេះមាននៅភិមៃឲ្យប្រើរហូតមកដល់សម័យដើមអង្គរវត្តដែលហេតុថាសម្ពុតរបស់ Golden Boy គឺដូចស្ទើទាំងស្រុងទៅនឹងចម្លាក់សម្ពុតនៅប្រាសាទភិមៃដូច្នេះឲ្យបានជាគេត្រូវហៅថាសិល្បៈខ្មែរបែបភិមៃលោកបណ្ឌិតធន ung ស័ក្តិបានប៉ះប្រាប់ដែរថាបដិមារូបប្របាទចៃរ៉ូម៉ង់ទី6ដែលរកឃើញនៅប្រាសាទបានយ៉ាងនេះគឺមានសារៈសំខាន់សំស្របទៅតាមផ សិលាចារឹកដែលរកឃើញនៅប្រវិនភ្នំរុងដែលពីព័តនានីអំពីការកលកើតនៃរាជវងមហិធរៈបុរៈដែលជារាជវងថ្មីមួយមានព្រះអង្គជាស្ថាបនិកហើយសិលាចារឹកប្រាសាទប្រកាន់បាននិយាយអំពីព្រះអង្គក្នុងការតាំងមូលដ្ឋានដើម្បីត្រៀមកសាងរាជធានីគ្រប់ក្រងអាណាចក្រខ្មែរដែលមានមូលដ្ឋានឈ្មោះថាក្រុងភិម័យមុនពេលដែលសន្តិវងរបស់រាជវងមហិធរៈបុរៈបានផ្លាស់ប្តូររាជធានីទៅកាន់អង្គរវិញហើយបានកសាងអាចារ្យវឌ្ឍុនៅលើលោកគឺប្រាសាទអង្គរវត្ត បើมันមានព្រំដែនដូចពីអតីតប្រហែលជាมันមានបញ្ហាក្នុងការជជែកវិនិច្ឆ័យតបារឿងដែលរកឃើញរូបសម្ណាក់នៅឯប្រាសាទបានយ៉ាងនេះទេពីព្រោះថាប្រទេសទាំងពីរនៅពេលបច្ចុប្បន្ននេះសុទ្ធតែជាអ្នកបន្តវេនមកពីវប្បធម៌ខ្មែរដែលនៅក្នុងម្ដុំនេះក៏ធ្លាប់មានទីប្រជុំជនរសនៅតាំងពីសម័យមុនប្រវត្តិសាស្ត្ររហូតមកដល់សម័យទ្វេវរៈពតីរហូតដល់ខ្លាយមកជាវប្បធម៌អរិយធម៌បែបខ្មែរដែលមានឥទ្ធិពលយ៉ាងខ្លាំងនៅក្នុងបរិវេណជុំវិញនោះនានា ហើយចំណេះដឹងនានាតាក់ទងទៅនឹងសិល្បៈដែលបង្ហាញដោយមនុស្សកាលពីអតីតនឹងអាចជួយស្រ័យយើងឲ្យបានច្រើនខ្លះក៏ក៏បានក៏បានខ្លះផងដែរ អញ្ចឹងនេះជាអវ័យដែលលើកឡើងដោយបណ្ឌិតរបស់ថៃចាតើបងប្អូនមានយោបល់ដូចមួយដេចឡើយដែលតើលឺអវ័យដែលគេបានរៀបរាប់ឡើងមកខាងលើនេះចាអញ្ចឹងសូមបញ្ជាក់ជូនថាมันមានអវ័យផ្លាស់ប្ដូរនឹងកែប្រែទេរូបសម្ណັກទាំងពីរពិសេសពិសេសនេះចាមាន Golden Boy <Sanly> និងរូបបដិមាសម្រាប់ស្ត្រីក្នុងថ្នាក់ខ្ពងខ្ពស់នេះ គឺត្រូវបានបញ្ជូនត្រឡប់មកកាន់ប្រទេសថៃពីស្ថានទូតសារដ្ឋអាមេរិកហើយចាស់អរគុណបើមានប៉ odimian អីបន្ថែមទៀតនឹងខ្ញុំនិងជរិបជូនបងប្អូនជួបគ្នានៅវីដេអូក្រោយ